លោកទៅថ្ងៃលោកមុនទៅថ្ងៃលោកមុនទៅថ្ងៃទៅថ្ងៃមកលោកទៅនោះទៅថ្ងៃទៅនោះទៅមុនបានបាត់ថ្ងៃលោកទៅប្រឡោះថ្ងៃចែកទេគ្នាតាមកហូបអីណាជារបស់ចាចូលមកហូបអូសាច់ជោគជាបាក់ហោថៃទៅពេលស្អាតទៅចូលមកហូបផងអត់ចេះផងមានធ្វើលើតបងអូឆ្ងាញ់ណាស់ស្វាយស្វាយយើងស្វាយគេយកវាមកមកស្វាយគេគេហើយដាក់ទៅពេកលេងមកទេចូលទៅច្របោកហ្នឹងចូលទីច្របោកហ្នឹងខ្ញុំបោកចូលនេះទេទីខោអាវមកផ្លែកូនមានមកច្បាប់នេះមកវាមានតែចូលទៅមកតោមកដាក់ស្អាងមកតោតោមណាទឹកណាមានទឹកទេទឹកដាំឡអូទឹកដាំឡហ្នឹងគាត់ជារីកទៀតអានេះគឺជារីក2000ហាលីសាមិនចាចាយូរមិនរំឡាំបាក់ទឹកបាក់ដីរំឡាំយូរមិនណា